សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី 5 ខែមីនា ឆ្នាំ 2017 នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះ លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំចោទប្រកាន់អតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាពីការលួចស្ដាប់តាមទូរស័ព្ទឯកអគ្គរដ្ឋទូតប្រទេសកូរ៉េខាងជើងត្រូវបានបណ្ដឹងចេញពីប្រទេសម៉ាឡេស៊ីកងទ័ពជាតិលីប៊ីដែលមានទីតាំងនៅផ្នែកខាងកើតបានដកចេញពីទីក្រុងកំពង់ផែប្រេងដ៏សំខាន់ នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសម្ដីទន់ភ្លន់សុតិធិនិយមកាន់តែខ្លាំងឡើងរបស់លោកប្រធានាធិបតី Donald Trump បណ្ដាលឲ្យមានការជជែកដេញដោលនៅក្នុងរដ្ឋធានី Washington អ្នកនិពន្ធប្រើសារព័ត៌មានបែបរូបភាពបង្ហាញពីបញ្ហាស្ត្រីក្នុងភាពក្រីក្រនិងវិស័យកាត់ដេរនិងសេចក្តីរាយការណ៍អំពីប្រព័ន្ធផ្សព្វផ្សាយចិនប្រកាសឲ្យប្រជាជនធ្វើពហិការឈប់ប្រើប្រាស់ផលិតផលកូរ៉េខាងត្បូងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាន
នៅក្នុងប្រព័ន្ធ Twitter ដែលបានចេញផ្សាយជាបន្តបន្ទាប់កាលពីថ្ងៃសៅរ៍លោកប្រធានាធិបតីត្រាំបានភ្ជាប់ការចោទប្រកាន់ការលួចស្ដាប់សំឡេងទៅនឹងរឿងអស្ចារ្យខាងនយោបាយ Watergate ដែលបាននាំឲ្យអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Richard Nixon ចុះចេញពីតំណែងនៅឆ្នាំ1974លោកប្រធានាធិបតីត្រាំមិនបានផ្ដល់ភស្តុតាងនៃការលួចស្ដាប់ទូរស័ព្ទនោះទេការិយាល័យរបស់លោកអូបាម៉ាមិនបានឆ្លើយតបទៅនឹងការចោទប្រកាន់នោះទេក៏ប៉ុន្តែទីប្រឹក្សាកំពូលម្នាក់របស់លោកអូបាម៉ាបានចុះផ្សាយតាមប្រព័ន្ធ Twitter ថាការបញ្ជាលួចស្ដាប់សំឡេងគឺហួសពីអំណាចរបស់ប្រធានាធិបតីនៅក្នុងប្រព័ន្ធ Twitter លោក John Cinder អតីតអ្នកវិភាគទីភ្នាក់ងារសន្តិសុខជាតិនិងជាមន្ត្រីស៊ើបការណ៍សង្កាត់បាននិយាយថាការចោទប្រកាន់របស់ប្រធានាធិបតីអាចមានជាប់ទាក់ទិនទៅនឹងតុលាការស៊ើបការសម្ងាត់បរទេស1978ឬហៅកាត់ថា FISA ដែលអនុញ្ញាតឲ្យការស៊ើបការសម្ងាត់និងការប្រមូលព័ត៌មានស្របច្បាប់រវាងប្រទេសក្រៅនិងភ្នាក់ងាររបស់ពួកគេលោក Ben Cardin សមាជិកព្រឹទ្ធសភាជាន់ខ្ពស់បំផុតរបស់គណៈបកប្រជាធិបតេយ្យនៅក្នុងគណៈកម្មាធិការកិច្ចការបរទេសរបស់ព្រឹទ្ធសភាអាមេរិកបាននិយាយថាប្រសិនបើរដ្ឋបាលរបស់លោក Obama បានធ្វើសកម្មភាពស៊ើបការសម្ងាត់នៅឯអាគារ Trump Tower ការនេះចាំបាច់សុំការអនុញ្ញាតមកពីតុលាការស៊ើបការសម្ងាត់បរទេស FISA លោក Cardin បាននិយាយកាលពីថ្ងៃសៅរ៍ប្រាប់បណ្ដាញទូរទស្សន៍ខ្សែការ CNN ថាដោយហេតុនេះហើយបានជាយើងមានតុលាការស៊ើបការសម្ងាត់បរទេស FISA ផ្នែកនីតិប្រតិបត្តិមិនអាចធ្វើដោយខ្លួនឯងបានទេពួកគេត្រូវតែមានការយល់ព្រមពីតុលាការមុនពួកគេអាចធ្វើសកម្មភាពបែបនេះបានប្រទេសម៉ាឡេស៊ីបានបណ្តេញឯកអគ្គរដ្ឋទូតប្រទេសកូរ៉េខាងជើងនៅក្នុងរឿងរ៉ាវពាក់ព័ន្ធនឹងការធ្វើឃាតបងប្រុសម្ដាយទីទៃរបស់មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុននៅចំណតអាកាសយានទីក្រុងកូឡាឡាំពួរកាលពីខែមុននៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងការបរទេសម៉ាឡេស៊ីបានពាក់ស្លាកឯកអគ្គរដ្ឋទូតរុងនោះថាជាមនុស្សមិនត្រូវបានទទួលការស្វាគមន៍បន្ទាប់ពីឯកអគ្គរដ្ឋទូតរុងនោះបានរិះគន់ការស៊ើបអង្កេតនៅក្នុងឃាតកម្មនោះនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសម៉ាឡេស៊ីបានប្រាប់ឲ្យដឹងថាការបណ្តេញឯកអគ្គរដ្ឋទូតកូរ៉េខាងជើងជាការចង្អុលបង្ហាញពីការព្រួយកង្វល់របស់រដ្ឋាភិបាលថាម៉ាឡេស៊ីអាចត្រូវប្រើប្រាស់សម្រាប់សកម្មភាពខុសច្បាប់ម៉ាឡេស៊ីបានបញ្ជូនសេចក្តីជូនដំណឹងទៅកាន់ស្ថានទូតកូរ៉េខាងជើងកាលពីថ្ងៃសៅរ៍ដែលបានផ្តល់ព័ត៌មានដល់លោកកាំងជុលឯកអគ្គរដ្ឋទូតកូរ៉េខាងជើងថាលោកត្រូវតែចាកចេញពីប្រទេសម៉ាឡេស៊ីនៅក្នុងរយៈពេល48ម៉ោងសេចក្តីថ្លែងការណ៍នោះក៏បានប្រាប់ឲ្យដឹងថាម៉ាឡេស៊ីបានសុំក៏ប៉ុន្តែមិនបានទទួលការសុំអភ័យទោសពីកូរ៉េខាងជើងចំពោះការវាយប្រហារនោះទេលោកគីមជុងណាំបានត្រូវថ្នាំពុលដោយសារធាតុគីមីខ្លាំងបំផុត
ប្រទេសកូរ៉េខាងត្បូងបានស្ដីបន្ទោសប្រទេសកូរ៉េខាងជើងចំពោះការសម្លាប់លោកគីមចំណាំង ទោះជាយ៉ាងណាក៏ដោយកូរ៉េខាងជើងបានហៅការស៊ើបអង្កេតនេះថាជាហេតុផលខាងនយោបាយដែលធ្វើឡើងដោយសត្រូវរបស់ខ្លួននៅក្នុងប្រទេសលីប៊ីការប្រយុទ្ធបានបន្តការពីថ្ងៃសៅរ៍ដើម្បីទួតតារងចាក់ប្រេងកាតនៅជុំវិញទីក្រុងបេងហ្គាស៊ីកងទ័ពជាតិលីប៊ីដែលមានទីតាំងនៅផ្នែកខាងកើតឬ NLA បានបោះបង់ការទួតត្រាការពីថ្ងៃសុខដែលជាទីក្រុងកំពុងផែដឹកជញ្ជូនប្រេងដល់សំខាន់មួយដែលខ្លួនបានកាន់កាប់ការពីឆ្នាំទៅ ការដកទ័ពនេះបានកើតមានឡើងបន្ទាប់ពីការវាយប្រហាររបស់ភៀកគីមួយដែលគេស្គាល់ថា Benghazi Defense Brigade ឬ BDB លោកអាម៉ាត់អាមីសាអ្នកនាំពាក្យកងទ័ពជាតិលីប៊ីដែលមានទីតាំងនៅផ្នែកខាងកើតបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាកងទ័ពជាតិលីប៊ីដែលមានទីតាំងនៅផ្នែកខាងកើតឬ NLA បានធ្វើការឆ្លើយតបដល់ការវាយប្រហារកំពុងផែប្រេងនេះ ដោយការចាប់ផ្ដើមការវាយប្រហារតាមអាកាសនៅក្នុងទីក្រុង Ras Lunos Escidra បេនចាវ៉ាតនិងទីក្រុង Harawa លោកមីសម៉ារីបានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំងថាពួកអ្នកវាយប្រហារបានបំពាក់ទៅដោយរថក្រោះទំនើបក៏ប៉ុន្តែការប្រយុទ្ធនៅកំពុងបន្តការខំប្រឹងប្រែងដើម្បីដណ្ដើមយកទីក្រុងកំពុងផែប្រេងលីប៊ីបង្កើននៅការអំពើហិង្សាកាន់តែខ្លាំងឡើងនៅក្នុងតំបន់កងទ័ព បន្ទាប់ពីកងទ័ពជាតិលីប៊ីដែលមានទីតាំងនៅផ្នែកខាងកើតឬ NLA បានកាន់កាប់កំពង់ផែ4កាលពីខែកញ្ញាផលិតផលប្រេងរបស់លីប៊ីបានកើនឡើងយ៉ាងខ្លាំងដែលបង្កើតឱ្យមានការប្រឈមដល់ពួកអាជ្ញាធររបស់រដ្ឋាភិបាលដែលគ្រប់គ្រងដោយអង្គការសហប្រជាជាតិនៅក្នុងរដ្ឋធានីត្រីប៉ូលី អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនា ពួកមន្ត្រីប្រទេសសូម៉ាលីបាននិយាយថាមនុស្សជាង100ដប់នាក់ភាគច្រើនជាស្ត្រីហើយនិងកូនក្មេងបានស្លាប់មកពីជំងឺដែលកើតចេញពីទឹកនៅក្នុងរយៈពេល 48 ម៉ោងដែលបណ្ដាលមកពីការរាំងស្ងួតរយៈពេលយូរនៅក្នុងប្រទេសនោះនៅក្នុងសន្និសីទកាសែតកាលពីថ្ងៃសៅរ៍ម្សិលមិញនៅក្នុងរដ្ឋធានីម៉ូកាឌីសូលោកហាសានអាលីខានាយករដ្ឋមន្ត្រីនៃប្រទេសសូម៉ាលីបានប្រកាសពីចំនួនមនុស្សស្លាប់ដែលបានផ្ដល់តួលេខផ្លូវការជាលើកទី 1 បន្ទាប់ពីការរៀងស្ងួតយ៉ាងខ្លាំងអស់រយៈពេលជាច្រើនខែមកលោកនាយករដ្ឋមន្ត្រីបានអំពាវនាវដល់ប្រជាសូម៉ាលីនិងសហគមន៍អន្តរជាតិឲ្យរួបរួមគ្នាដើម្បីឆ្លើយតបគ្រោះអាសន្នដើម្បីជួយសង្គ្រោះជីវិតមនុស្សនេះពួកអង្គការជនជំនាញស្រុកកំពុងអំពាវនាវរកប្រាក់ $24,000,000ដើម្បីផ្ដល់ជំនួយជួយសង្គ្រោះមនុស្សរាប់សែននាក់កំពុងជួបប្រទះការរាំងស្ងួតយ៉ាងខ្លាំងនៅក្នុងប្រទេសសូម៉ាលីនេះ ពលីនឹងអ្នកខេហកាផ្ទាល់នឹងភ្នែកនៅក្នុងតំបន់ភៀកកណ្ដាលនៃប្រទេសប៉ាគីស្ថាននិយាយថាជនសង្ស័យរបស់ពួករដ្ឋអ៊ីស្លាមបានប្រហារជីវិតមន្ត្រីម្នាក់ដែលពួកគេចាប់ធ្វើជាចំណាប់ខ្មាំងដែលបានបំរើការងារនៅទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ដល់សំខាន់មួយនៅក្នុងប្រទេសហើយបានទម្លាក់សាកសពដែលមានជាប់ចង្វាក់នៅតាមផ្លូវ ពលីនៅក្នុងទីក្រុងមូលតានដែលនៅទីនោះកម្រមានឧបតិវហេតុមានឡើងនិយាយថាពួកគេបានឃើញសាកសពនោះកាលពីព្រឹកថ្ងៃសៅរ៍ហើយសាកសពនោះមានសម្ដីបំពាក់ដូចជាអ្នកទោសនៅឯមជ្ឈមណ្ឌលខុំខាំងច្រកសមុទ្រខ្វាន់តាណាម៉ូដែលរៀបចំចាត់ចែងដោយសហរដ្ឋអាមេរិកពួកមន្ត្រីបានកំណត់អត្តសញ្ញាណសាកសពនោះថាឈ្មោះអ៊ូម៉ាម៉ូប៊ីនហ្គីឡានីដោយនិយាយថាលោកត្រូវបានគេចាប់ជំរិតកាលពី3ឆ្នាំមុន ដោយជំនះការមិនយល់សារពីរដ្ឋាភិបាលចិនប្រទេសឥណ្ឌានិងអនុញ្ញាតឲ្យមេដឹកនាំសាសនារបស់ដែនដីទីបេសម្ដេចដាឡៃឡាម៉ាមកបំពេញទស្សនកិច្ចនៅក្នុងរដ្ឋអរុណកាលប្រទេសភាគឦសាននៃប្រទេសឥណ្ឌាជាប់នឹងព្រំដែនប្រទេសចិនកាលពីថ្ងៃសុក្រប្រទេសចិនបានព្រមមានប្រទេសឥណ្ឌាពីការបំពេញទស្សនកិច្ចរយៈពេល1សប្ដាហ៍របស់សម្ដេចសង្ឃដាឡៃឡាម៉ានៅខែក្រោយនេះ អ្នកសម្របសម្រួលខាងផ្នែកមនុស្សធម៌របស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសអារ៉ាប់បានចេញការព្រមានមួយអំពីលទ្ធភាពនៃការប្រើប្រាស់អាវុធគីមីនៅក្នុងទីក្រុងមូស៊ូលដែលនៅទីនោះពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកំពុងប្រយុទ្ធកងទ័ពអ៊ីរ៉ាក់ដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិក
ភាគីច្បាំងគ្នារបស់ប្រទេសសេរីកំពុងវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ខ្លួនវិញដោយមានរបៀបវិរៈដ៏ច្បាស់លាស់មួយសម្រាប់ការចរចានៅថ្ងៃអនាគតនេះតាមការបញ្ជាក់របស់អ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិនៅពេលដែលការចរចាលើកទី4បានបញ្ចប់បន្ទាប់ពីការពិភាក្សាដ៏តឹងសសៃក៏ដាក់គ្នាអស់រយៈពេល9ថ្ងៃមកថ្លែងទៅកាន់ពួកនយោបាយព័ត៌មាននៅក្នុងទីក្រុងហ្សិនណែវការពីថ្ងៃសុក្រលោកស្តាហ្វាន់ដឺម
កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះ ក៏ប៉ុន្តែ លោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com